ការលោកនន្ទិចាន់គាត់យោលោកជំទាវនៅពីក្រោយអៃអាដាមនេះអៃអាដាមនោះលោកសំយុទ្ធថាភិក្ខីលោកនន្ទិចាន់មានគំនិតទុច្ចរិតកិច្ចវេះមិនចូលខ្លួនដោះស្រាយបញ្ហាប្រាក់ចោហ៊ុនប៉ុន្តែបំភ្លៃសាច់បណ្ដឹងរឿងទៅជាករណីឆោបោកប្រាក់វិញនន្ទិចាន់នឹងតែបោះគាត់គោះតុកគាត់គោះអីហ្នឹងការលោកនន្ទិចាន់គាត់យោលោកជំទាវនៅពីក្រោយអៃអាដាមនេះអៃអាដាមនោះហើយរួមទាំងជំទាវម៉ែនចំដានោះគាត់មកគាត់មកអួតមកអាងនៅនៅឆ្លាស្រុកផងគាត់អីផងហ្នឹងដល់អញ្ចឹងលោកនន្ទិចាន់គាត់រដ្ឋបាលដៃគាត់ចង់ទៀតតែគាត់ចង់ដើរចេញឯដើរទៅគាត់មិនស្រាប់អាញាធរអញ្ចឹងរកពេលកន្លែងហ្នឹងអាចជាអាញាធរគាត់មិនហ៊ានដោះស្រាយពិតជាផ្លាយទៀតហើយករណីវិវាទរវាងអ្នករស៊ីចោហ៊ុនគ្នាពុះដីលោលក់រវាងលោកនំសេចាន់មិនទម្លាក់ថាវិការចោហ៊ុននិងបានកិច្ចវេះមិនព្រមចូលខ្លួនដោះស្រាយសម្រាប់សម្រួលតាមនីតិវិធីបែជាជ្រើសយករូបមន្តគម្រាមដៃគូនិងប្តឹងទៅតុលាការនិងអ្នករងគ្រោះទៅតុលាការវិញខណៈដែលភិក្ខីលោកសំយុទ្ធបានប្រាប់អ្នកយកព័ត៌មានយើងឲ្យដឹងថាខ្ញុំរងភៀសអយុធធនណាគឺលោកសេច័ន្ទអាងពិតជាធំជាងពីងមែនឬអាងធំជាងពីងមែនហើយតែពីងអាចលើកចរិតទៅរួចទេចំណែកអាងពិតជាធំដែលมันអាចលើកឬផ្លាស់ទីបានទេតាមខ្លឹមសារនៃបទសម្ភាសន៍លោកសំយុទ្ធជាមួយអ្នកយកព័ត៌មានយើងកាលពីថ្ងៃទី29ខែសីហាឆ្នាំ2024នៅគម្រោងដីឡូដែលស្ថិតនៅភូមិបងរាំងឃុំបងរាំងស្រុកគំរៀងខេត្តបាត់ដំបងតាមប្រវត្តិនៃសាច់រឿងឲ្យដឹងថាក្នុងអំឡុងចុងឆ្នាំ2019ឈ្មោះននសេច័ន្ទបានមកសុំដាក់ទុនវិនិយោគតាមការព្រមព្រៀងជាមួយប៉ុន្តែជាក់ស្ដែងឈ្មោះសេច័ន្ទសុំដាក់ទុនបានត្រឹមចំនួនតែ 10,000 ដុល្លារអាមេរិកសិនក្នុងគោលបំណងសុំធ្វើការសហការគ្នាក្នុងគោលដៅស្វែងរកផលចំណេញរួមជាមួយគ្នាប៉ុន្តែមួយរយៈក្រោយមកនឹងជាបន្តបន្ទាប់គំនិតទុច្ចរិតប្រព័ន្ធបោកប្រាស់រំលោភសេចក្តីទុកចិត្តរបស់ឈ្មោះននសេច័ន្ទជាអ្នកកាន់បញ្ជីលុយផងនោះមិនព្រមដាក់ទុនមិនព្រមទូទាត់លិខិតស្នាមហើយទីបំផុតក្នុងរយៈពេលចុងក្រោយកិច្ចខ្លួនមិនចូលខ្លួនដោះស្រាយនឹងថែមទាំងប្តឹងខ្ញុំបាទឈ្មោះសំយុទ្ធជាអ្នកធ្វើទីផ្សារនិងជាម្ចាស់គម្រោងតាំងពីននសេច័ន្ទមិនទាន់មានភាគហ៊ុននៅឡើយអ្វីដែលជាបញ្ហាមិនប្រក្រតីដែលអាចចោទឈ្មោះននសេច័ន្ទចុងឆ្នាំ2020មានការឯកភាពបិទបញ្ជីដោយសារកូវីដដើម្បីដោះស្រាយបំណុលការប្រាក់ 5% តែត្រូវសេច័ន្ទថាមិនអីទេឲ្យតែបានសងដើមទៅថែមទាំងមិនយកការសម្របសម្រួលថ្នាក់នេះជាសេចក្តីរំលោភទំនុកទុកចិត្តមិនបិទបញ្ជីចំណូលចំណាយបានត្រឹមត្រូវដោយក្នុងក្រុមហ៊ុនបានទូទាត់ព្រោះឃើញថាចំណូលច្រើនជាងចំណាយជាពិសេសនៅគម្រោងទី9គឺបច្ចុប្បន្ននេះមានតែការភូតកុហកឆោបោកដោយពញាពេលមួយខែទៅមួយខែទៀតដើម្បីបានឱកាសប្រមូលលុយពីការលក់គម្រោងដីឡូបានរាប់ម៉ឺនដុល្លារយកតែម្នាក់ឯងដោយមិនយកមកទូទាត់គ្នាអញ្ចឹងមិនដឹងថាការពាក់ព័ន្ធរវាងលោកនរនិច័នជាមួយជំទាវម៉ែនចំណានោះយ៉ាងម៉េចបានគាត់យកប្រើអញ្ចឹងទៅឲ្យគាត់ជួយមកដោះស្រាយទល់មុខគ្នាចំពោះខ្ញុំដែលជាជនលោកគ្រោះមួយដែលទទួលខុសត្រូវទៅលើបំណុលម្ចាស់ដីនិងបំណុលអរ៉ែងបំណុលអរ៉ែងផ្សេងផ្សេងនោះហើយនឹងអរ៉ែងអតិជនដែលមាន 4-500 គ្រួសារនោះជាទុនរួមដែលយើងប្រើប្រាស់ជាមួយគ្នានឹងវាជាមួយលានប៉ុន្តែបាទជាមួយលានប៉ុន្តែការដែលយើងមិនតាន់បានបិទបញ្ជីបាស៊ីគ្នានឹងវាចំណូលដែលក្នុងការលុបបាននឹងចំណូលវាបានជិតនឹង2លានហើយដែលខ្ញុំការដែលក្នុងនាមខ្ញុំជាអ្នកទីផ្សារលក់នឹងបាន1លាន8400អ្វីដែលជាសកម្មភាពមិនប្រក្រតីនៅថ្ងៃនេះដែរលោកសំយុទ្ធភ្ញាក់ព្រឹតទទួលដីកាកោះ2តុលាការឲ្យចូលបំភ្លឺជុំវិញតាមដើមបណ្ដឹងគឺបកគលននសេច័ន្ទបណ្ដឹងឈ្មោះសំយុទ្ធពីបតឆោបោកទៅវិញតើនរណាបោកនរណាតើដូចពាក្យចាស់ថាស្វាស៊ីបាយរួចលៀបមាត់ប៉ប៉ែឬយ៉ាងណាយោងតាមដីកាកោះរបស់អัยការអមស្លាដំបងខេត្តបាត់ដំបងបានកោះហៅឈ្មោះសំយុទ្ធទៅបំភ្លឺករណីប្តឹងរបស់លោកសេច័ន្ទទៅវិញចាំមើលខាងអัยការអមស្លាដំបងខេត្តបាត់ដំបងសម្រាប់បတ်ចោតបែបណានៅក្នុងករណីមួយនេះចម្ងល់ពីអ្នកដឹងរឿងមួយចំនួនឆ្ងល់ថាម្ចាស់ដីស្របច្បាប់ពិតជាទទួលរងខ្មោចបាក់តាមពាក្យបណ្ដឹងរបស់លោកសេច័ន្ទឬយ៉ាងណាតើភាពអយុត្តិធម៌មួយចំនួនដែលបានកើតឡើងជារឿយៗកន្លងមកត្រូវរកទីបញ្ចប់ឃើញទេតើចំពោះភាពស្អាតស្អំ
របស់ជនរងគ្រោះមួយចំនួនអាចរកភាពយុត្តិធម៌មកវិញបានឬទេតើយុត្តិធម៌និងសច្ចធម៌ពិតជាមានឬយ៉ាងណាតើទម្លាប់ឬអំពើរកស៊ីបោកប្រាស់កេងប្រវ័ញ្ចបែបពុករលួយដល់ពេលត្រូវបិទបញ្ចប់បានឬនៅយ៉ាងនេះក្តីប្រភពមួយគួរទុកចិត្តបានដែលសៀច័ន្ទប្រើប្រាស់ឈ្មោះអ្នកធំដើម្បីបន្លាចគម្រាមគេឯងនោះបានបដិសេធមិនជាប់ពាក់ព័ន្ធក្នុងករណីនេះទេថ្ងៃ25ហ្នឹងខ្ញុំនៅកាត់ខ្សែបូជាមួយបញ្ចុះសីមាជាមួយអង្គការម៉ែនចិន្តាជាមួយអាយដាមហ៊ុនម៉ាណែតនៅវងសោមអូនបានហើយមកអត់ទាន់ទេបែបថ្ងៃ26បានមកវិញហើយចាំមើលមកដល់ចាំបច្ចាក់ថ្ងៃគ្នាណាហ្នឹងហើយខ្ញុំចង់ទល់មុខគ្នានិយាយគ្នាដឹងដាស់ដែរដែរអត់អីទេបើថ្ងៃហ្នឹងខ្ញុំចូលរួមអត់បានសុំទោសផងព្រោះអីស្អែកខ្ញុំចេញទៅចែកណោជាមួយជំទាវម៉ែនៅភ្នំឆាត់ថ្ងៃ23ជាមួយនឹងការឆ្លើយតបករណីខាងលើលោកនំសេច័ន្ទក៏បានប្រាប់ព័ត៌មានយើងថាចុះគាត់រងព្រៀងប្រាប់មេដៃថាជួយសងបំណុលឲ្យថាឲ្យខ្ញុំជឿទេបងឯងសួរស្រុកឲ្យខ្ញុំជឿទេបងឯងសួរទៅខាងអាបារោងខេត្តឲ្យអាដាមខ្ញុំជឿបាត់ខាងស្រុកព្រៀងគេសម្លួគ្នាឲ្យដល់បញ្ហានឹងបងបានដោះស្រាយបិទបញ្ជីរួមគ្នាជាមួយគាត់រួចហើយអញ្ចឹងបងឯងដោះស្រាយនៅកំរៀងនោះ5ដងគាត់ណាគាត់ត្រូវសងលុយខ្ញុំថ្ងៃទី15ខែ3 2024ណាកិច្ចសន្យារងព្រៀងទាំងអស់មានអាបារោងស្រុកគេដឹងមិនទៅគាត់ត្រូវសងខ្ញុំ14ម៉ោងណាបងយ៉ាងគាត់រត់ទីខ្ញុំគាត់មានទីតាមវិញបងគាត់មានតាមស្គងមកការផ្សាយនឹងវាធ្វើឲ្យប៉ះពាល់ដល់បងបងអាចមានអីបោះស្រាយបានទេបងបាទខ្ញុំអត់បានបោះស្រាយបងព្រោះឯងខ្ញុំនៅរវល់នៅស្រុកណាបាទខ្ញុំឈឺអញ្ចឹងណាមួយយ៉ាងវិញទៀតសារព័ត៌មានព្យាយាមទំនាក់ទំនងលោកអភិបាលស្រុកកំរៀងដែរតែមិនលើកទូរស័ព្ទតែទោះយ៉ាងណាបើយោងតាមលោកហៀងសុផារ៉ាប្រធានកាយឡ័យនីតិកម្មបានប្រាប់ឲ្យដឹងថាតែក៏រងមកហ្នឹងយើងដោះស្រាយយើងវាអត់មានឥទ្ធិពលដោះរឿងគាត់ហ្នឹងទេដូចថាគាត់អត់គ្រប់យើងទេអញ្ចឹងយើងធ្វើការអត់កើតទេអ្នកណាអត់គ្រប់លោកដល់សិចាហ្នឹងនិយាយទៅគាត់មិនទទួលការដោះស្រាយខុសស្រុកហ្នឹងទេគាត់លើកឡើងមកគាត់ថាបើបានចេញគាត់មកពីលើមកវិញនៅក្នុងហ្នឹងគេសេដាក់ភាកគេទាំងពីរត្រូវយកលុយមកបកលនៅថ្ងៃទីប្រមាណហ្នឹងទៅមែនតែមួយខាងទេណាគេឲ្យយកមកទាំងពីរនេះអ្ហាបើមិនចឹងទេគាត់នៅតែចាប់ប្រកាន់ថាលោកសំយុទ្ធហ្នឹងអត់យកលុយមកឲ្យគាត់ពួកគាត់មកជួបគ្នាអត់ឃើញតែលុយគឺភាកគេហ្នឹងគាត់ដើរចេញមកលោកនំសុចាត់គាត់បើទុកផឹងទៅគាត់ថាគាត់ចង់ស្វែងចំបាច់អូតាមប្រជុំហ្នឹងក៏បានដែរគាត់មិនផ្ដាល់ចិត្តយកឲ្យតែប្រប្ដីធានអង្គប្រជុំអីទៅគាត់មិនគ្រប់ផងមិនទៅយ៉ាងនេះក្តីអ្វីដែលលោកសំយុទ្ធនៅតែរក្សាចំហគិតគូរចំពោះអតិថិជនថែមទាំងមានការគ្រប់គ្រងទៀតនោះនឹងទទួលសំណូមពរទៅបកគលនំសេច័ន្ទមកដោះស្រាយជាបន្ទាន់ដែលជាសំណើរបស់អតិថិជនហើយអតិថិជនក៏បានទទួលស្គាល់យ៉ាងច្បាស់ថាលោកសេច័ន្ទមិនបានបំពេញកាតព្វកិច្ចគ្រប់គ្រាន់កិច្ចវេះមិនទទួលខុសត្រូវនំសេច័ន្ទហ្នឹងមកអង្គុយតុកមូលជជែកជាមួយខ្ញុំហើយខ្ញុំគិតថាភាគីទាំងពីរមិនត្រូវលើគ្នាអញ្ញាធម៌ក៏គេមិនហ៊ានតែបាច់អាកាត់ដែរមិនដឹងតោះថាត្រូវលើគ្នាមកគេហ៊ានអាកាត់ឲ្យយើងប៉ុន្តែដោយថាមានលោកជំទាវម៉ែហ្នឹងក៏បានមកចូលរួមនៅលើគម្រោងយើងដែរហើយអញ្ចឹងគាត់ក៏បានដាក់ញ៉ាំដែរថាឲ្យអាញាធម៌លឿនអីផងប៉ុន្តែពេលយើងឃើញមានហេតុការដែលលោកនន្ទិច័ន្ទហ្នឹងក៏ទៅតឹងទឹះដោយមិនយកការសម្ដែងទួលបញ្ញាធម៌ហើយអាធម៌គាត់អត់អាចសម្រេចអញ្ចឹងបាននេះថាមានថាមានអក្រក់មានខ្ញុំហ្នឹងស្នើទៅឲ្យមានអ្នកម៉ែចិត្តធម៌ទេដែលគាត់អាចប្រាប់ខ្ញាល់ទៅខាងអាញាធម៌វិញឬមួយក៏ប្រាំផ្ញើមកនរតិច័ន្ទហ្នឹងមកអង្គុយຕົកមួយជជែកគ្នាដោះដើម្បីជូនឲ្យបានលឿនដើម្បីជូនទៅឲ្យជាប្រត់នឹងម្ចាស់ដីនោះនរតិច័ន្ទហ្នឹងគាត់យកខ្នងអញ្ចឹងដល់អញ្ចឹងអាញាធោគេអធិរាជអញ្ចឹងមានកាប៉ិនតកប៉ិនអ្នកម៉ែគាត់មិនបានមកចូលរួមហ៊ុនទុនអីជាមួយយើងគាត់ទៅធ្វើបុណ្យណាណាទៀតគាត់ថាជាជាងថាបោការរាប់អានឆ្លាញ់កូនចៅកូនចៅចូលមកកំដងគាត់មកចូលរួមទៅប៉ុន្តែអញ្ចឹងលោកនរតិច័ន្ទនេះគាត់បានលេះអញ្ចឹងទៅគាត់ចេះតែយកអ្នកម៉ែហ្នឹងមកអាអាក្រោយយកជំទាវនេះជំទាវនោះអញ្ចឹងទៅដល់អញ្ចឹងធ្វើឲ្យអាញាធោក៏គាត់ពិបាកម្ល៉េះនៅថ្ងៃដដែលនេះដែរសូមស្ដាប់បទសម្ភាសជាមួយម្ចាស់ដីនិងអតិថិជនដែលរងចាំតែសេច័ន្ទមកដោះស្រាយដើម្បីពន្លឿនធ្វើប្លង់ប្រព័ន្ធខ្ញុំចង់សំណពើទៅក្រុមហ៊ុនគាត់ដែរទិញដីខ្ញុំណាយកទៅលក់ចង់សំណពើឲ្យបានឆាប់ធ្វើការបានមកវិញព្រោះយូរឆ្នាំហើយកំណត់តែ2ឆ្នាំឥឡូវវាហួសហើយអញ្ចឹងអ្នកណាអ្នកទិញដីញ៉ាំវិញកាលហ្នឹងសំច័ន្ទមកសំទិញកណ្ដឹងកិតកេរលុយហ្នឹងពើមើលលុយចប់67នៅ30ជាង
offside 10,000 ជាហើយណាតែកាត់ថាមានជួងកាកាត់ឲ្យ300 400ចឹងចាំមកបង់អង្កាំក្រោះយើងអ្នកលក់យើងចង់បានតលុយមកតែដល់រឿងគាត់ពេលចូលសាលាស្រុកអីពេលគាត់និយាយមកបានយើងដឹងអូគាត់ជាគូសត្រូវនឹងគ្នាពីណាពីណីរស់ស៊ីយូរទៅគាត់បែកបាក់គ្នាយើងអត់ដឹងតែខ្ញុំបានលុយកន្លងមកច្រើនតិចច្រើនតិចពីមុនមកក៏ខ្ញុំបានពីឈ្មោះច័ន្ទនឹងដែរអាអូនមិនដែលបានដឹងថាឲ្យលុយខ្ញុំព្រោះបើពេលចូលសាលាស្រុកបានដឹងថាលុយនៅខាងពីច័ន្ទអ្នកគ្រប់គ្រងទិញ2លោតែម្ដងរយៈពេលនេះតោះបានប្លង់រឹងឯងបាទសម្រាប់ខ្ញុំគឺទិញ5លោដែរនៅក្នុងគម្រោងនេះហើយទិញហ្នឹងគឺដោយសារទំនុកចិត្តពីបងសំយុទ្ធហើយនឹងពូស៊ីច័ន្ទដែរបាទអញ្ចឹងពាក់ព័ន្ធជាមួយប្លង់ហ្នឹងអត់តាន់បានឬក៏យឺតយ៉ាវយ៉ាងណាគឺសនោមពោឲ្យខាងក្រុមហ៊ុនឬក៏បងសំយុទ្ធហើយនឹងពូស៊ីច័ន្ទឲ្យគាត់ធ្វើម៉េចចូលរួមដោះស្រាយឲ្យលឿនដើម្បីឲ្យបានប្លង់ដល់អតិជនទាំងអស់ដែលគាត់បានបង់លុយហើយឲ្យគាត់លាតត្រដាងមកឯកសារដាក់លើតុកមកទោះបីភាគីណាមួយមិនចូលរួមក៏ដោយអញ្ចឹងបើភាគីគាត់ហ៊ុនរស់ស៊ីជាមួយគ្នាមានភាគី3ភាគីឬក៏4ភាគីចុះបើ3 4ភាគីណាមួយមិនមកចូលរួមលក្ខន្តិកៈឯកសារនៅរៀងខ្លួនមានខ្ញុំជឿជាក់ថានៅរៀងខ្លួនមានមិនអត់ទេថាបើភាគីខាងនោះមិនមកអញ្ចឹងនោះនេះអាជ្ញាធរភូមិឃុំស្រុកយើងហ្នឹងហើយគាត់មានម្ចាស់ដីដែលតើនៅខ្វះបំណុលរបស់គាត់ហ្នឹងតើមកអង្គុយដាក់លើតុជជែកគ្នាតើអាចថាគួរតើយើងកាត់របៀបម៉េចទៅកាត់របៀបម៉េចអ្នកណាទទួលខុសត្រូវមិនទទួលខុសត្រូវយើងអ្នកមិនទទួលខុសត្រូវវាទៅបានលទ្ធផលដោយអីអ្នកដែលទទួលខុសត្រូវជាមួយពួកគាត់យើងត្រូវកាត់មកដើម្បីបាទរៀបចំជូនពួកគាត់បានដោយសារអីដើម្បីអីដើម្បីអញ្ចឹងមិនថាយើងចង់បានធៀបការទទួលខុសត្រូវហ្នឹងយកទៅលើអីទៅលើថាឲ្យវាមានទំនុកចិត្តទៅគាត់គាត់ក៏មានទំនុកចិត្តមកលើយើងអញ្ចឹងអ្នកដែលមិនមកទទួលចូលរួមទទួលខុសត្រូវហ្នឹងឲ្យគាត់ដោះស្រាយតាមច្បាប់ក្រោយទៀតចុះដើម្បីអីអាហ្នឹងបើអាចទេណាបើថានេះជាយើងឆ្លងតាមយោបល់បងប្អូនគាត់មកលើអញ្ចឹងខ្ញុំមកគ្រប់គ្រងដែរថាខ្ញុំនឹងនៅគ្រប់គ្រងទទួលខុសត្រូវជាមួយបងប្អូនយើងហើយនឹងជាមួយម្ចាស់ដីអញ្ចឹងនឹងមួយអាជ្ញាធរភូមិឃុំស្រុកហ្នឹងប៉ុន្តែដឹងថាបើអាចបានវាល្អដែរកុំឲ្យវាមានការឆ្លោះក្លោយណាមួយដូចជាប្រជាប្រដ្ឋទៅបាតកម្មបាត់អីអីទៅអញ្ញៃទៅវាអាឡាចោលក្នុងស្រុកប្រយ័ត្នដែរមាន4 500គ្រួសារនេះមិនតិចទេណាបងតាព័ត៌មានវាធំណាស់ករណីទាំងអស់នេះបើភីគីណានៅមិនទាន់ថាការបកស្រាយមិនទាន់គ្រប់ជ្រុងសូមទំនាក់ទំនងតាម Telegram 0765555791អង្គភាពព័រមានរងចាំរាល់ម៉ោងធ្វើការចង់ដឹងព័រមានពិសាសូមរងចាំទស្សនាវគ្គទី3ម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក